Dung tam ra bai kat mai vi phiet doi ong ka Global Forest Watch sahaka chi muay World Resource Institute nang sakal vichilai Maryland ku rop chap pi chnam 2001 mok pi muay chnam te muay chnam preh aki ban leap trobak prei chheu chomnuon 3 lien hekta chi matsyum leuh chnam mun mun. Think of you and all the shit you don't do. Well, I'ma make hella sure that I don't become. ចិត្តសភារយនៃប្រៃឈើដែលត្រូវភ្លើងឆាបឆេះគឺសុទ្ធតែជាប្រៃបូរេអាល់ពូលគឺជាប្រៃដែលស្ថិតនៅតំបន់ពូលខាងជើងនៃផែនដីដែលមានភាគច្រើននៅរុស្ស៊ីកាណាដានិងរដ្ឋអាឡាស្កាសហរដ្ឋអាមេរិកនៅរុស្ស៊ីក្នុងរវាង 20 ឆ្នាំចុងក្រោយនេះព្រៃឈើបូរេអាល់ចំនួន50 បៃលានហិកតាពលគឺស្មើនឹងផ្ទៃដីប្រទេសបារាំងទាំងមូលត្រូវបានអាគីភ័យឆាប់ឆេះក្នុងចំណោមមូលហេតុដែលធ្វើឲ្យបាត់បង់ព្រៃឈើចំនួន1%នេះអ្នកជំនាញបានសន្និដ្ឋានថាកត្តាបំរែបំរួលអាកាសធាតុអាចប្រហែលជាមូលហេតុចម្បងមួយដែលធ្វើឲ្យភ្លើងឆេះព្រៃមានកាន់តែច្រើនឡើងបែបនេះ អាកាសធាតុប្រែប្រួលធ្វើឲ្យមានគ្រោះរាំងស្ងួតមានរលកកម្ដៅកាន់តែញឹកញាប់ហើយធ្វើឲ្យដីព្រៃស្ងួតខ្សោះគ្មានសំណើមងាយនឹងឆាប់ឆេះបំផុតជានិតទៀតភ្លើងឆេះព្រៃនៅតំបន់ពូលខាងជើងគឺជាគ្រោះថ្នាក់ធំរុញច្រានឲ្យផែនដីកាន់តែឡើងកម្ដៅក្តៅខ្លាំងថែមទៀតលោក James McCarthy អ្នកវិភាគនៅ Global Forest Watch បានពន្យល់ថានៅក្នុងដីព្រៃបូរេអាល់គឺមានផ្ទុកទៅដោយឧស្ម័នកាបូនិកជាច្រើនសន្ធឹកសន្ធាប់ដែលត្រូវគ្របជិតពីលើដោយស្រទាប់ដីសើម តែនៅពេលព្រៃឈើទាំងនោះត្រូវភ្លើងឆាប់ឆេះគឺវានឹងរំដោះបញ្ចេញឧស្ម័នកាបូនិកទៅក្នុងបរិយាកាសធ្វើឲ្យស្រទាប់ឧស្ម័នផ្ទះកញ្ចក់នៅជុំវិញផែនដីកាន់តែមានកម្រាស់ក្រាស់យោងតាមអ្នកជំនាញនៅក្នុងល្បឿននៃការហិនហោចដោយសារភ្លើងឆេះព្រៃនេះគឺតំបន់ព្រៃបូរេអាល់នៅពូលខាងជើងអាចនឹងបាត់បង់តួនាទីជារណ្ដៅកប់ស្តុកទុកនៅឧស្ម័នកាបូនិកដ៏សំខាន់មួយរបស់ផែនដីយើង អង្គការអភិរក្សព្រៃឈើបានអំពាវនាវឱ្យរដ្ឋាភិបាលទាំងអស់ត្រូវផ្តោតការយកចិត្តទុកដាក់ជាអាទិភាពនៅក្នុងការស្ដារពង្រឹងកម្លាំងរបស់ព្រៃឈើឱ្យអាចទប់ទល់ជាមួយអាកាសធាតុបានព្រោះថាព្រៃឈើដើរតួនាទីសំខាន់ណាស់នៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងការកើនឡើងកម្ដៅផែនដី. All the